ចៅទីមិនទៀតហើយយាយប្រាប់អ្នកស្រាប់សោះអញ្ចឹងចៅ ទីមករៀនវិញកូនឯងអូល្អណាស់កូនម៉ែមើលកូនខ្ញុំមើលម៉ែចេះតែស្ដីឲ្យថាកូនខ្ញុំមិនល្អរាល់ថ្ងៃឥឡូវម៉ែមើលនេះគេរៀនជាប់លេខ1ហ៎ម៉ែអញ្ចឹងម៉ែឈប់បន្ទោសគ្នាទៀតទៅជាប់លេខ1មែនកូនតើវាយ៉ាងម៉េចជាប់លេខ1វាគ្រាន់តែជាតួលេខនោះទេតែមើលទៅសិលធម៌និងសុជីវធម៌នេះជាប់លេខប្រមាណចៅរៀនបកែគឺល្អហើយតែសិលធម៌សុជីវធម៌ចៅត្រូវតែមានវាជាគុណតម្លៃនៃសេចក្តីថ្លៃថ្នូររបស់មនុស្សណាចៅទោះបីជាចៅរៀនដល់ណាក៏ដោយមានចំណេះចេះដឹងខ្ពង់ខ្ពស់យ៉ាងណាក៏ដោយតែចៅគ្មានសុជីវធម៌ចៅគ្មានគុណធម៌ហើយចៅគ្មានមេត្តាធម៌នៅក្នុងខ្លួនទេគ្មានអ្នកណាគេគោរពចៅនោះទេណាចៅដឹងស្អីទេម៉ែចៅខុសតែរហូតកូនខ្ញុំខំរៀនជាប់លេខ1ហើយម៉ែនៅចង់បានអីទៀតម៉ែម៉ែបារម្ភនឹងចៅចេញទៅធ្វើការប្រឡូកនៅក្នុងសង្គមខ្លាចចៅនេះចូលជាមួយអ្នកណាមិនរួចដោយសារតែរឿងសិលធម៌នេះទៅធ្វើការមិនដែលមានអ្នកណាសួររឿងរៀនសិលធម៌នឹងពលរដ្ឋបានទេអីទេម៉ែគេសួរថាចេះអង់គ្លេសអត់ភាសាប្រើបានអត់ចេះកុំព្យូទ័រអត់ហើយម៉ែមើលតាទីកូនខ្ញុំនេះភាសាអង់គ្លេសក៏ចេះកុំព្យូទ័រក៏ចេះអញ្ចឹងម៉ែចង់បានអីទៀតបើមានចំណេះដឹងល្អហើយគ្មានសុជីវធម៌គឺស្មើនឹងសូន្យកូនគង់តែដឹងនៅថ្ងៃក្រោយមិនខាននេះមុននឹងដូចជាឃើញដើរមកម្ដុំនឹងច្បាស់ណាស់មិនក៏មិនឃើញជំរាបសួរមីងខានឃើញមីងយូរហើយមីងសុខសប្បាយអត់ធម្មតាទេហើយឯងមានឃើញឆ្មាយើងអត់ព្រឹកមិញណាមីងឃើញឆ្មាដូចវារត់នៅម្ដុំៗហ្នឹងអូខ្ញុំចាប់បានឆ្មាមួយហើយឆ្កែខំវាទៀតហើយខ្ញុំយកទៅលាបថ្នាំហើយឲ្យចំណីវារួចហើយមីងខ្ញុំសង្ស័យថាឆ្មានេះជាឆ្មារបស់មីងដែរចាំខ្ញុំទៅយកវាឲ្យមីងមើលអឺហ្នឹងហើយឆ្មាមីងនេះហេតុអីអញជួយវាបើសង្ស័យថាជាឆ្មាមីងអញអត់ខឹងមីងទេមិនដែរខឹងទេមីងម៉ាក់ប្រាប់